នៅថ្ងៃទី20ខែធ្នូឆ្នាំ2013អេឡែនឆាកាលូសបានចូលទៅក្នុងផ្ទះរបស់ពុកនាងនៅឯ Winsworth, Rhode Connecticut ដើម្បីពីនិត្យមើលគាត់គេមិនដឹងថាតើនេះជាទម្លាប់របស់អេឡែនដើម្បីពីនិត្យមើលពុករបស់នាងឬក៏ដោយសារតែគាត់រស់នៅតែម្នាក់ឯងព្រោះប្រពន្ធរបស់គាត់បានស្លាប់ទៅហើយនោះទេដោយនាងបានដើរមើលក្នុងផ្ទះក៏ឃើញឪពុករបស់នាងនៅក្នុងបន្ទប់គេង Jon Chacalos ដែលមានអាយុ87ឆ្នាំនៅទីនៃលើក្រែហើយអេឡែនបានរកឃើញថាគាត់ត្រូវបានគេបាញ់ចំក្បាលបីដងខណៈពេលដែលគាត់កំពុងតែកេងការបាញ់ប្រហារទៅលើ Jon ត្រូវបានគេសើបអង្កេតថាជាអង្គពើមនុស្សគិតខណៈដែលมันមានអាវុធត្រូវបានរកឃើញនៅកន្លែងកាត់ហេតុឧក្រិតកម្មនោះទេ Jon ត្រូវបានគេបាញ់ដោយកំភ្លើង308มันមានស្លាកស្នាមនៃការគាស់ជោផ្ទះឡើយ ហ no like ើយក៏គម្នអ வை ត្រូវបានលួចដែរប៉ូលីសបានចាប់ដើមសើបអង្កេតពីមនុស្សដែលស្កัวចនដែលបានចូលទៅក្នុងផ្ទះនោះគ្រប់គ្រគ្រប់គ្នាពេលនេះយើងមកស្កัวចនទាំងអស់គ្នាថាតើគាត់គឺជាអ្នកណាចនគាត់បានចោះឈ្មោះចូលក្នុងជួរកងទ័ពសហរដ្ឋអាមេរិកនឹងជាតាហានឆាត់យងឯកជនដែលបម្រើការនៅក្នុងប្រទេសហ្វីលីពីនក្នុងអំឡុងសង្គ្រាមលោកលើកទី2គាត់បានជួបជាមួយនឹងរីតាបារាណូស្គី នៅវិទ្យាល័យដែលក្រោយមកក៏បានខ្ល้ายជាប្រពន្ធរបស់គាត់ពួកគេបានរៀបការអស់រយៈពេល59ឆ្នាំប៉ុន្តែនៅខែវិច្ឆិកាឆ្នាំ2013រីតាបានស្លាប់ដោយសារតែជំងឺមហារីកពួកគេមានកូនស្រីចំនួន4នាក់ជាមួយគ្នាគឺ Valerie, Ellen, Charlene និង Linda ចនបានលះបង់គ្រប់យ៉ាងព្រមទាំងជីវិតរបស់គាត់ដល់គ្រូសាស្ត្រនិងសហគមន៍របស់គាត់ពាក្យស្លៅផ្ទាល់ខ្លួនរបស់គាត់គឺ មកមានគ្រួសារអ្នកมันមានអវ័យទាំងអស់គ្រួសារគឺជាអវ័យគ្រប់យ៉ាងគាត់មានចៅជាច្រើនព្រមទាំងក្មួយប្រុសផងដែរបន្ទော်ពីอาชีพជាយោធាចន់បានបង្កើតក្រុមហ៊ុនអភិវឌ្ឍន៍អចលនៈទ្របមួយរហូតដល់ថ្ងៃដែលលោកទទួលមរណភាពគាត់បានស້າງសង់សហគមន៍ជលនិវត្តជាច្រើនដែលគាត់បានដាក់ឈ្មោះតាមកូនរបស់គាត់ហើយគាត់ក៏កំពុងដំណើរការស້າງសង់មួយកន្លែងទៀតនៅពេលដែលគាត់ត្រូវបានគេសំឡัพท์ អាជីពនេះបានធ្វើឲ្យសជីវកម្មរបស់គាត់ទទួលបានជោគជ័យយ៉ាងខ្លាំងចននិងរីតាត្រូវបានកេះស្គាល់នៅក្នុងសហគមន៍ថាជាមនុស្សដែលមានចិត្តសប្បុរសធម៌ខ្លាំងណាស់ទ្រពសម្បត្តិសរុបរបស់ចនគឺមានជាង300លានដុល្លារដូចនេះមុនពេលដែលគាត់ស្លាប់គាត់បានបង្កើតមូលនិធិទុកសម្រាប់ចៅចៅនិងបង្កើត The Dynasty Trust សម្រាប់កូនកូនរបស់គាត់អ្នកដែលនៅក្នុង Dynasty Trust គឺអាចមានសិទ្ធទទួលបានផលនៃចំណែករបស់គាត់នៃទ្រព្យសម្បត្តិរបស់ចននៅពេលដែលគាត់ស្លាប់ Dynasty Trust គឺត្រូវបានបង្កើតឡើងដើម្បីផ្ទេរទ្រព្យសម្បត្តិពីចំនួន1ទៅចំនួន1កូនស្រីរបស់គាត់ត្រូវទទួលបានម្នាក់7លានដុល្លារជាចំណែកនៃទ្រព្យសម្បត្តិរបស់ចនក្នុងអំឡុងពេលស៊ើបអង្កេត kegiatan របស់ចនអញ្ញាធមបានដាក់ការសង្ស័យទៅលើលីនដាខាមែន ដែលជាកូនស្រីទី2របស់ចនដោយសារតែជំងឺដែលបានកើតឡើងកាលពីប្រមាណឆ្នាំមុន New Outlet បានរាយការណ៍ថានៅខែមេសាឆ្នាំ2011មានការឆ្លូកប្រកាយគ្នារវាងអ្នកទាំងពីរឧបតវហេតុហេតុនោះគឺចនបានមកលេងចៅប្រុសរបស់គាត់ដែលមានឈ្មោះថា Nathan ដែលគាត់បានទៅកន្លែងជាបាសម្រាប់ជំនួយធ្លាក់ទឹកចិត្តពេលនោះនេះនោះចនគាត់បានផ្ដល់ការងារឲ្យអតីតកូនប្រសារ តែមានការងាយធ្វើនៅពេលនោះតែគាត់បានបដិសេធបន្ទាប់មកចនបានប្រាប់លីនដានឹងប្តីរបស់នាងថាគាត់នឹងមិនគ្រប់ត្រួតពួកគេទៀតឡើយហើយគាត់ធ្វើគ្រប់យ៉ាងសម្រាប់តែចៅប្រុសរបស់គាត់ប៉ុណ្ណោះនៅពេលដែលចនព្យាយាមចាក់ចេញលីនដាបានបញ្ជប់គាត់ហើយចាប់ដើមវាគាត់ចំក្បាលនឹងទាត់គាត់លីនដាបាននិយាយថាអពុររបស់នាងមានតម្លៃ300លានដុល្លារហើយនាងចង់បានចំណែករបស់នាងនាងត្រូវការប្រាក់ របាយការណ៍មួយទៀតបាននិយាយថាការវាយនេះគឺជាការប្រកែកគ្នាអំពីរឿងរ៉ាវថាតាអ្នកណាដែលគួរបង់ប្រាក់សម្រាប់វិក័យប័ត្រមន្ទីរពេទ្យរបស់ណាក់ខាន់ដែលបណ្ដាឲ្យលីនដាវាយដอมអពុករបស់នាងលីនដាតំណងជាមានការលំបាកក្នុងការរក្សាការងារនៅពេលនោះហើយពឹងផ្អែកលើអពុករបស់នាងដើម្បីប្រាក់ ជីតារបស់나탄ត្រូវបានកេរៀកាថាបានជួយយ៉ាងខ្លាំងទៅលើ나탄ហើយបានចំណាយពេលច្រើនតាមដែលអាចធ្វើបាននៅជាមួយគាត់អ្នកទាំងពីរមានភាពស្នេហ៍ស្នាគ្នាគ្នាហើយ나탄ពឹងផ្អែកលើជីតារបស់គាត់ចាប់តាំងពីតំណែងតំណររបស់គាត់ជាមួយឪពុកម្ដាយគាត់មានភាពតានតឹងឪពុកម្ដាយរបស់គាត់បានលែងលះគ្នាតាំងពីគាត់នៅក្មេងហើយឪពុករបស់គាត់រស់នៅក្នុងរដ្ឋកាលីហ្វ័រញ៉ា នៅពេលនោះ Nathan រស់នៅជាមួយម្តាយរបស់គាត់នៅឯ Midlletown រដ្ឋ Connecticut Linda ត្រូវបានចោលប្រកាសពីប័ត្រវិ edom មនុស្សចាស់នៅខែកក្កដាឆ្នាំ2011ហើយការចោលប្រកាសនេះត្រូវបានទម្លាក់ចោលដោយសារតែ John មិនចង់ឲ្យកូនស្រីរបស់គាត់ជាប់ពន្ធបន្ទាប់ពីនោះ John បានចំណាយពេលជាច្រើនជាមួយចៅប្រុសរបស់គាត់ Nathan ដោយនាំគាត់ទៅប្រជុំនិងចំណាយលើការចំណាយទាំងអស់របស់គាត់រួមទាំងផ្ទះនៅក្បែរនោះ ហើយនៅឆ្នាំ2012ណាថានបានបញ្ចប់វិទ្យាល័យណាថានភ័យច្រើនគ្រាន់តែបានជួបម្ដាយរបស់គាត់ពេលធ្វើដំណើរទៅនេសាទដែលពួកគេតែងតែទៅជាមួយគ្នាប៉ុណ្ណោះរបាយការណ៍ខ្លះបានសន្និដ្ឋានថាគាត់បានឃ្លាតឆ្ងាយពីឪពុកម្ដាយរបស់គាត់ខ្លាំងណាស់ណាថានត្រូវបានគេធ្វើរោគវិនិច្ឆ័យថាមានជំងឺ Asperger នៅវ័យក្មេងដែលស្អប់ថ្ងៃនេះជំងឺនេះគឺគេលែងបែងចែកវាជាជំងឺមួយដាច់ដោយឡែក ទៀតហើយប៉ុន្តែវាត្រូវបានគេបញ្ចូលទៅក្នុងជំងឺអូទីសឹមដោយសារតនេះហើយ나ธานមានការលំបាកក្នុងការបង្កើតមិត្តភ័ក្ដិនិងទៅសាលារៀនមិត្តរួមថ្នាក់ត្រូវបានគេរាយការណ៍ថាបានបิดเบือนគាត់ហើយ나ธานបានវាយដំលររាងកាយពួកគេដោយសារតែរឿងនេះគាត់ក៏មានការខ្មាស់អៀននិងតូចចិត្តចំពោះការធ្វើរោគវិនិច្ឆ័យរឿងជំងឺ Asperger របស់គាត់ផងដែរគណៈដែរគាត់មានអារម្មណ៍ថាវាធ្វើឲ្យគាត់ខុសពិសេសដល់តៃ met part តែមួយគុតរបស់គាត់គឺជាសេះរបស់គាត់ដែលមានឈ្មោះថា crass នៅចន្លោះឆ្នាំ2012និង2013ចនបានបង្កើតកិច្ចណេធានាគាចំនួន2ដែលណាតានគឺជាអ្នកទទួលផលនៅពេលដែលចនស្លាប់កិច្ចណេ1គឺសម្រាប់ការសិក្សាមហាវិទ្យាល័យនាពេលអនាគតដែលមានតម្លៃ150000ដុល្លារនិងទី2មានតម្លៃរហូតដល់400000ដុល្លារដែលទាំងលីនដានិងណាតានគឺជាអ្នកទទួលផលមុនពេលដែលគាត់ស្លាប់ John ក៏បានបញ្ចុះបញ្ចុះកូនស្រីរបស់គាត់ឲ្យដាក់ណានឋានជាអ្នកទទួលផលសម្រាប់ចំណែករបស់នាងនៃ Dynasty Trust ។បន្ទាប់ពីការស្លាប់របស់ John, Linda ត្រូវបានគេនាំមកសាកសួរ។នាងត្រូវបានស្នើឲ្យធ្វើតេស្តពហុក្រាហ្វិកដែលនាងបានតែជាប់។ប៉ូលីសលែងចាត់ទុកនាងថាជាជនសង្ស័យក្នុង kegiatan ឪពុកនាងទៀតហើយ។នៅក្នុងពេលជាមួយគ្នានោះ Nathan Khamen មានអាយុ19ឆ្នាំក៏ត្រូវបានគេនាំមកសាកសួរដោយសមត្ថកិច្ចផងដែរគាត់ក៏ត្រូវបានស្នើឲ្យធ្វើពហុក្រាហ្វិកដែរប៉ុន្តែគាត់បានបដិសេធ Nathan គឺជាមនុស្សចុងក្រោយដែលឃើញចិត្តារបស់គាត់នៅក្នុងអ្នកទាំងពីរបានញ៉ាំអាហារពេលល្ងាចនៅយប់ដែលចន់ត្រូវបានគេធ្វើឃាតការអនុវត្តច្បាប់បានរកឃើញថា Nathan ក៏เติบតែទទួលបានបានបើកបោះ New Hampshire ហើយគាត់បានប្រើវាដើម្បីទិញកំភ្លើងដូចគ្នា ទៅនឹងកំភ្លើងដែលប្រើសម្រាប់បាញ់សម្លាប់ចននៅពេលសួរអំពីរឿងកំភ្លើងណាថានបាននិយាយថាគាត់បានធ្វើឱ្យវាបាត់សមត្ថកិច្ចបានចេញទីការឆែកឆេរផ្ទះរបស់ណាថាននៅក្នុងអំឡុងពេលអនុវត្តទីការឆែកឆេរការអនុវត្តច្បាប់បានរកឃើញថាណាថានបានដក Hard Drive ចេញពីកុំព្យូទ័រលើតុករបស់គាត់ដក GPS ចេញពីឡានរបស់គាត់ហើយបោះវាចោលទាំងពីរមុនពេលដៃប៉ូលីសអាចស្វែងរកមើលព័ត៌មាននៅខាងក្នុងនោះបាន Nathan មិនដែលត្រូវបានចោទប្រកាន់ពីផ្លូវការនោះទេហើយការស៊ើបអង្កេតកេតកម្មទៅលើចរនៅតែប ਾਕ ចំហនឹងបន្តហើយការអនុវត្តច្បាប់បានបញ្ជាក់យ៉ាងច្បាស់ថា Nathan Khamen គឺជាជនសង្ស័យនៅក្នុងការស៊ើបអង្កេតនោះ Nathan បានទទួលមរតកចំនួន55,000ដុល្លារឲ្យនៅតែគ្មានការងារធ្វើគាត់បានតែងផ្ទះនៅរដ្ឋវើម៉ុនប៉ុន្តែដល់ឆ្នាំ2016លុយរបស់គាត់គឺចាយចិត្តអស់ទៅហើយឥឡូវនេះយើងមកស្វែងយល់ ថាតាមានអវ័យកាត់ឡានចំពោះលីនដាខាមែននៅថ្ងៃទី12ខែកញ្ញាឆ្នាំ2016ណាតានខាមែនដែលមានអាយុ22ឆ្នាំហើយបានគ្រងធ្វើដំណើរនេសាទជាមួយនឹងម្តាយរបស់គាត់ដែលមានឈ្មោះថាលីនដាដែលនៅពេលនោះគាត់មានអាយុ54ឆ្នាំនៅលើទូករបស់គាត់ដែលមានឈ្មោះថា Chicken Pok អ្នកទាំងពីរបានចាក់ចេញពីสม ot Roe Iceland នៅពែកកណ្ដាលអត្រីតហើយត្រូវត្រឡប់មកវិញនៅថ្ងៃបន្ទាប់ មុនពេលដែលពួកគេចាក់ចែងលីនដាបានញាយសារទៅកាន់មិត្តភ័ក្រគ្រួសារដោយនិយាយថាពួកគេក្រុងនឹងត្រឡប់មកវិញនៅថ្ងៃបន្ទាប់ហើយអ្នកទាំងពីរបានរៀបចំផែនការសម្រាប់ទៅរុស្ស៊ីនោះតែលីនដាមិនបានត្រឡប់មកវិញទៀតឡើយនៅយប់ថ្ងៃអាទិត្យមិត្តភ័ក្ររបស់នាងបានរាយការថាអ្នកទាំងពីរបានបាត់ខ្លួនហើយឆ្មាំឆ្នេរสมុតក៏បានចាប់បានស្វែងរកឧត្តមពេទ្យកច្ចៈកប៉ាល់និងយុនហោះស្វែងរករອບរយរាប់ពាន់ម៉ាយនៃមហាសមុត ការស្វែងរកយ៉ាងយកចិត្តទុកដាក់នេះបានបន្តរហូតដល់ថ្ងៃទី24ខែកញ្ញាមួយសប្តាហ៍បន្ទាប់ពីពួកគេបានបាត់ខ្លួនអ្នកស្រាវជ្រាវជ្រាវរោគមិនឃើញស្លាកសញ្ញាឬភស្តុតាងណីទុករបស់ពួកគេឡើយនៅថ្ងៃទី25ខែកញ្ញា8ថ្ងៃក្រោយមកការស្វែងរកត្រូវបានបិទក្តីសង្ឃឹមនៃការស្វែងរកលីនដានិងណាតានមើលទៅមិនជោគជ័យនោះទេពេលនោះក៏មានអព្ភូតហេតុមួយបានកើតឡើងដោយឆ្មាំឆ្នេរសមុទ្របានរាយការអំពីបរិមាណអ្នកដែលស្ថិតនៅលើទូកសង្គ្រោះ បុរសនោះត្រូវបានរកឃើញនៅអ្នកដឹកទំនិញជនជាតិចិនដែលមានឈ្មោះថា The Orion Lucky អនដែលនៅលើទូសង្គ្រោះនៅឯឆ្នេរសមុទ្រ Martha Vineyard បុរសនោះបានប្រាប់ឈ្មោះរបស់គាត់ថាជា Nathan Kamen ហើយគាត់បានបានបាត់ខ្លួននៅក្នុងសមុទ្រជាច្រើនថ្ងៃម្ដាយរបស់គាត់ដែលមានឈ្មោះថា Linda មើលជាមួយគាត់នោះទេបន្ទាប់ពីត្រូវបានជួយសង្គ្រោះ Nathan បានសួរថាតើពួកគេបានរកឃើញម្ដាយរបស់គាត់ដែរឬទេនៅពេលទូរស័ព្ទជាមួយនឹងឆ្មាំឆ្នេរ គាត់បានរៀបរាប់លម្អិតពីអ្វីដែលបានកើតឡើងដោយគាត់បាននិយាយថាគាត់និងម្តាយរបស់គាត់ចេញទៅក្រៅនៅថ្ងៃទី17ខែកញ្ញាហើយពួកគេមានគម្រោងទៅនៅសាត្រ័យធូណានៅตำบลមួយដែលមានឈ្មោះថា Block Canyon តំបន់ដែលគាត់មិនធ្លាប់ទៅមុនមកឆ្ងាយជាងកន្លែងដែលគាត់ទៅធម្មតាហើយជាតំបន់ដែលมันស្អាតស្អំសម្រាប់ទូករបស់គាត់រហូតមកដល់ពេលនេះឆ្នាំឆ្នេរมันអាចស្វែងរកផ្លូវចេញពីទីនោះបាននោះទេ គាត់បាននិយាយថាគាត់បានកាត់សម្គាល់ឃើញទូកំពុងតែឡើងលើទឹកដុំងឡើយគាត់ថាគាត់មិនបានខ្វល់ខ្វាយទេគាត់បានទៅយកឧបករណ៍ជួសជុលគណៈមេដៃរបស់គាត់កំពុងយកឧបករណ៍នេសាទពួកគេនៅទលមុខកប៉ាល់ហើយគាត់មានឧបករណ៍សុខភាពគាត់បានកាត់សម្គាល់ឃើញទូកំពុងលិចគណៈកំពុងព្យាយាមជួសជុលការលេចធ្លាយពេលនោះហើយដែលគាត់ដាក់ពងរាយទូក្នុងครัวហើយក្នុងភាពចលាចលគាត់មិនបានឃើញមេដៃរបស់គាត់ឡើយ គាត់អាចចូលទៅក្នុងទូកសម្ครัวដោយមានថងសម្គ្របបន្ទាន់ហើយគាត់បើកទូកលិចក្នុងរយៈពេលប្រហែលនាទីគាត់មិនបានឃើញម្តាយគាត់ទេបន្ទាប់ពីគាត់ចាប់យកឧបករណ៍សុខភាពរឿងរបស់គាត់បានផ្លាស់ប្តូរទៅមកអ្នកខ្លះបាននិយាយថាណាតានបាននិយាយថាគាត់បានព្យាយាមជួយម្តាយរបស់គាត់ប៉ុន្តែធ្វើមិនបានលីនដាបានដឹងខ្លួនទេហើយក៏ត្រូវគេសន្មត់ថាស្លាប់ណាតាននិងលីនដាបានទៅនៅនេសាទជាញឹកញាប់ អ្នកទាំងពីរជាអ្នកជិះទូកដែលមានចំណេះដឹងនិងសមត្ថភាពអ្នកជំនាញបាននិយាយថាដើម្បីទៅស្ទូចត្រីធូណាជាធម្មតាត្រូវមានមនុស្ស4ឬ5អ្នកដើម្បីស្ទូចត្រីធំនិងខ្លាំងដូចជាត្រីធូណាវាមិនមែនជាអ្វីដែលពួកគេពីនេះអាចធ្វើបានវាเตรียมเตรียมមានឧបករណ៍ឯកទេសហើយវាត្រូវបានណែនាំឲ្យយកអ្នកដែលមានបទពិសោធន៍ទៅជាមួយត្រីធូណា bluefin អាចមានប្រវែងរហូតដល់13 feet និងមានទម្ងន់2000 paun លើពីនេះទៅទៀតទូករបស់ Nathan មិនធំល្មមអាចចាប់ Luffy បានទេមិនមានផ្អែកតាំងណាដែលថា Nathan ធ្លាប់បានទិញឧបករណ៍ដែលចាំបាច់សម្រាប់ការចាប់ត្រី Tuna ឡើយក៏មានសញ្ញាសំជួយបន្តនៅលើទូករបស់គាត់និងឧបករណ៍ផ្សេងទៀតដែរប៉ុន្តែ Nathan មិនដែលព្យាយាមប្រើវាឡើយសញ្ញាអាសន្ននឹងបដអំណឹងឲ្យឆ្មាំឆ្នេរសមុទ្រនៅសញ្ញាដែលនឹងនាំទៅដល់ទីតាំងប្រកាសរបស់ពួកគេនៅពេលទៅសួរ Nathan អំពីរឿងនេះគាត់បាននិយាយថា គាត់មិនមានពេលជជែកបិទទេប៉ុន្តែវាគ្រាន់តែជាគំតាក់ហើយគាត់និយាយថាការលេចលៀយគឺនៅជាប់នឹងវៀពេលនោះណថាបាននិយាយទៀតថាគាត់មិនឹកស្មានថាទุกនឹងលេចនោះទេគាត់បានបញ្ជាក់ទៀតថាដំបូងគាត់មានអារម្មណ៍ថាគាត់អាចដោះស្រាយបញ្ហានេះបានប៉ុន្តែទุกបានលេចលឿនពេកអញ្ញាធោបានចាប់สังเกតណថាសម្រាប់ការចោបប្រកាន់ពិបត្តិបង្កគ្រោះថ្នាក់ដោយមិនបានប្រុងប្រយ័ត្នដែលបណ្តាលឲ្យស្លាប់ណថាត្រូវបានគេនិយាយថា លើកតែបានធ្វើការជួសជុលនៅលើទូរបស់គាត់អ្នកជិះទូផ្សេងទៀតដែលបានឃើញឧបករណ៍ដែលគាត់កំពុងប្រើបានជោលប្រកាសថាគាត់ប្រហែលជាមានចេតនាធ្វើឲ្យទូនោះគ្មានសុវត្ថិភាពក្រៅមកសាក់សៃនៅកន្លែងបានជិញមុខមកនិយាយថាពួកគេបានឃើញណថាគំពងចោះរុននៅក្នុងទូមុនពេលវាចាក់ចែងពីមាត់สมុតហើយគាត់ដឹងថាវាមិនមានសុវត្ថិភាព ការអាងនេះដែរណាតានបានបដិសេធដោយនិយាយថាគាត់គិតថាទូកនោះគឺមានសុវត្ថិភាពហើយមិនមានការចោតប្រកានាមួយត្រូវបានធ្វើឡើងនៅពេលនោះទេកម្លាំងសមត្ថកិច្ចទទួលបានដេកាស្រាវជ្រាវមួយទៀតដើម្បីឆែកឆេរផ្ទះរបស់គាត់និងម្តាយគាត់កុំព្យូទ័ររបស់ណាតានមិនត្រូវបានរកឃើញឡើយហើយគាត់ត្រូវបានគេជឿថាបានយកវាចេញមុនពេលធ្វើដំណើរនេះសា បន្ទាប់ពីបានបងម្ដាយនៅក្នុងសំណត់ក្នុងខែតុលាឆ្នាំ2016លោកណាតានបានទាមទារសំណងសម្រាប់ទุกរបស់គាត់ក្នុងតម្លៃ85000ដុល្លារក្នុងខែមករាឆ្នាំ2017ក្រមហ៊ុនធានារ៉ាប់រងបានបដិសេធការទាមទាររបស់គាត់ការទាមទារនេះបានបញ្ចប់នៅក្នុងតុលាការហើយចៅក្រមបានកាត់ក្តីឲ្យក្រុមហ៊ុនធានារ៉ាប់រងឈ្នះដោយអំឡុងពេលនៃការកាត់ក្តីនេះម្ចាស់មុនបានផ្តល់សក្ខីកម្ម ハイパイលលើរូបថតក្នុងវីដេអូ CCTV នៃទូកនេះអាចប្រាប់បានថាណាថានបានធ្វើការកែប្រែជាច្បរលដែលធ្វើឱ្យទូកមានសវត្ថិភាពនៅខែកក្កដាឆ្នាំ2017 Valeria ដែលជាមダイមីងរបស់ណាថាននិងជាអ្នកដែលមានសិទ្ធិនៅក្នុងទ្រព្យសម្បត្តិរបស់ جون ឆាកាល ोस បានដាក់ពាក្យបណ្តឹងនៅក្នុងតុលាការដោយចោទប្រកាន់ថាណាថានបានសម្លាប់ទាំង جون ឆាកាល ोस និង Linda Khamen ក្នុងការប៉ុនប៉ងដើម្បីទទួលបានមរតករាប់លានដុល្លារពាក្យបណ្ដឹងនេះត្រូវបានចាប់ដើមដោយការពៀនណាថានពីការប្រម៉ូទ្របចំណែករបស់លីនដានៃ Dynasty Trust ហើយมันអាចទទួលបានធលពីការស្លាប់របស់ពួកគេនៅឆ្នាំ2018ណាថានបានព្យាយាមដកមេញរបស់គាត់ចេញក្នុងនាមជាអ្នកមានសិទ្ធិទៅលើទ្រព្យសម្បត្តិជីតារបស់គាត់ប៉ុន្តែมันបានសម្រេចនោះទេនាទីបំផុតត្រឹមឆ្នាំ2019 បណ្ដឹងនេះបានត្រូវផ្លាស់ទៅតុលាការ Connecticut ព្រោះវាជាករណីដែលចន់រស់នៅហើយរឿងក្តីរបស់ចន់គឺមិនទាន់បានបិទឡើយនៅតែបន្តមីងរបស់ Nathan ជឿជាក់ថា Nathan បានសម្ລັບឪពុកនឹងប្អូនស្រីរបស់គាត់គាត់កំពុងតស៊ូតាមផ្លូវច្បាប់ដើម្បីធានាថា Nathan មិនទទួលបានអ្វីពីទ្រព្យសម្បត្តិរបស់ពួកគេទាំងពីរ តាមរយៈការសើបអង្កេតទាំងអស់ដែលរួបមបញ្ចូលទាំងការអនុវត្តច្បាប់ក្នុងដំបង់និង FBI Nathan បានរក្សាភេបគមានកំហុសរបស់គាត់ក្នុងការស្លាប់របស់ម្ដាយនិងចិត្តារបស់គាត់នៅខែឧសភាឆ្នាំ2022ករណីនេះបានឡើងទៅដល់តុលាការធំ The Grand Jury បានចោទប្រកាន់ថា ចាប់តាំងពីប្រហែលនៅក្នុងឆ្នាំ2013ហ្វាយបន្តរហូតដល់បច្ចុប្បន្ន Nathan Khamen បានបង្កើតក្រុមហ៊ុនមួយដើម្បីបន្លំយកទ្រព្យសម្បត្តិរបស់ Jon Shakalos នៅក្នុង Dynasty Trust នៅថ្ងៃទី10ខែឧសភាឆ្នាំ2022 Nathan ត្រូវបានចាប់ខ្លួនក្នុងចោទប្រកាន់ពីបទខិតកម្មគម្រិតទី1ក្នុងការស្លាប់របស់មន្តាយរបស់គាត់និងការក្លែងបន្លំចំនួន4ករណី គំនោតត្រាររបស់តឡាកាបង្ហាញថាណាថានបានដកក្បាលក្រវ៉ាត់ខាងមុខ2នឹងបន្ទះកាត់ចេញពីទូករបស់គាត់ហើយបិទបាំងរឿងទាំងនេះថាជាការចុះជលលើពីនេះទៅទៀតតឡាកាបានសម្ដែងថាណាថានបានចេញទៅសមម័តឆ្ងាយជាងការចាំបាច់សម្រាប់ការធ្វើដំណើរនេសាទហើយគាត់មានចេតនាធ្វើឲ្យការសង្រ្គោះរបស់ពួកគេមិនអាចទៅរួចប៉ុន្តែមិនបញ្ជូនសញ្ញាអាសន្នឡើយនៅខែសីហាឆ្នាំ2022ណាថានត្រូវបានឃុំឃ្លួនដោយគ្មានប្រតិធានា មរតីមិញរបស់ណាថានបានបន្តនយាយស្ដីអំពីការឈឺរបស់ពួកគេឋានាថានបានសម្ឡាប់ឪពុករបស់គាត់និងលីនដាក៏នៅមានទាន់មានការចោទប្រកាន់ជាផ្លូវការក្នុងការធ្វើឃាតទៅលើចនឆាកាឡូសទេកំណត់ត្រារបស់តុលាការសម្រាប់ករណីរបស់លីនដាខាមែនបង្ហាញពីចំនួនថាណាថានបានសម្ឡាប់ជីតារបស់គាត់អញ្ញាធោបានបញ្ជាក់ថាគាត់ជាមនុស្សដែលគួរឲ្យសង្ស័យជាងគេហើយករណីនេះនៅតែបើកចំហក៏ត្រូវបានគេជឿថាណាថាន បានចំណាយពេលជាមួយជីតារបស់គាត់នឹងអ្នកប្រឹក្សាផ្នែកហិរញ្ញវត្ថុរបស់ចនសិក្សាអំពីទ្រព្យសម្បត្តិនោះហើយបានចាប់ផ្ដើមរៀបចំគម្រោងដល់ល្អិតអន់មួយដែលរួមមានការសម្លាប់ជីតានិងម្ដាយរបស់គាត់ក្នុងក្តីសង្ឃឹមថានឹងទទួលបានមរតករាប់លានដុល្លារណាតានបច្ចុប្បន្នគឺមានអាយុ28ឆ្នាំបានតាំងចំហរប្រកែកមិនមានទោសចំពោះការចោទប្រកាន់ទាំងអស់ Nathan មិនត្រូវបានកាត់ទោសចំពោះការចោទប្រកាន់ទាំងនេះទេហើយការកាត់ទោសរបស់គាត់ត្រូវបានកំណត់សម្រាប់ខែតុលាឆ្នាំ2023ប្រសិនបើការកាត់ទោសត្រូវបានធ្វើឡើង Nathan នឹងប្រឈមមុខនឹងការជាប់គុកមួយជីវិតពីបទមនុស្សឃាតនិងរហូតដល់30ឆ្នាំសម្រាប់ការចោទប្រកាន់ពីបទក្លែងបន្លំ ហើយសម្រាប់ករណីគតិក am ទៅលឺចនឆាកាឡូសនិងលីនដាខាមែនក៏បានមកដល់ទីបញ្ចប់ហើយអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតមកដល់ពេលនេះសន្យាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ